ចាសសួស្តីអតិជនជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះដែរហាងរបស់នាងខ្ញុំមានការដាក់ប្រូម៉ូសិននៅខោកបោជើងវែងជូនបងបងបរិយទាំងអស់គ្នាណាចាសសម្រាប់ខោកបោខាងប្អូនគឺមានគីឡូចាប់ពី45គីឡូរហូតដល់90គីឡូជូនបងបងអតិជនទាំងអស់គ្នាហ្មងណាចាហើយមួយវិញទៀតនិយាយវិថាសក្កណាត់គឺធានាជូនបងតុនងាយស្រួលស្លៀកងាយស្រួលធ្វើចលនាបោកទឹកអត់ហាពណ៌អត់ចេញពណ៌ជាប្រភេទសក្កណាត់ដែលខាងប្អូននាំចូលមកពីខាងក្រៅប្រទេសនិយាយទៅគឺសក្កណាត់តុនងាយស្រួលស្លៀកជូនបងបងទាំងអស់គ្នាហ្មងណាចាចាបងបងអ្នកទាំងអស់គ្នាសម្រាប់តម្លៃវិញកាន់តែពិសេសបើសិនជាបងបងយក3ខោ3ពណ៌ខាងប្អូនមានការបញ្ចុះតម្លៃហើយនៅសល់តែ3ខោ24ដុល្លារជូនបងបងទាំងអស់គ្នាទេសម្រាប់ការដឹកជញ្ជូនគឺ1ដុល្លារគ្រប់25ខាត់ក្រុងនៅបងបងទាំងអស់គ្នារួមរន់ឡើងបងបងទាំងអស់គ្នាចង់បានគុណភាពល្អប្រភេទសាច់កណាត់ខោដែលស្រួលស្លៀកគុណភាពល្អតម្លៃសមរម្យសូមបងជួយតម្លាក់លេខទូរស័ព្ទទីតាំងខាងប្អូននឹងតាកតងទៅខាងបងឥឡូវណាបងបងណាចាអរគុណច្រើន